ធានគណៈបកផ្នែកក្រៅត្រូវសមត្ថកិច្ចចាប់ខ្លួនសង្ស័យជាប់ពាក់ព័ន្ធករណីប្លន់អ្នកលក់លេអនឡាញសំណុំរឿងលោកមាសមុតត្រូវបិទបញ្ចប់ទាំងភាគីអន្តរជាតិនៅមិនទាន់អស់ចិត្តក្រុមមន្ត្រីចាស់ចាស់របស់គណៈបកហ៊ុនស៊ិនប៉ិចនៅតែមិនសុខចិត្តរឿងប្រធានបកបណ្ដឹងចេញពីបកអង្គការសិទ្ធិមនុស្សអន្តរជាតិថ្កោលទោសរដ្ឋាភិបាលចំពោះទង្វើរារាំងកូតកម្មរបស់បុគ្គលិក Nagaworld រួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតមកជាបន្តទៅទៀតនេះខ្ញុំបាទមុងណារ៉េតសូមជូនព័ត៌មានពិសាបាទលោកនាងជាទីមេត្រីប្រធានគណៈបកផ្នែកក្រោកលោកសុកសវណ្ណវឌ្ឍនាសាប៊ុងហៅវិលៀមក្វាំងត្រូវកំពុងសមត្ថកិច្ចរាជធានីភ្នំពេញចាប់ខ្លួនពីគេហដ្ឋានរបស់លោកស្ថិតនៅទីតាំងបរិយពេញហួតផ្លូវ60ម៉ែត្រនៅរាជធានីភ្នំពេញកាលពីយប់ថ្ងៃទី20ខែធ្នូនៅក្នុងចំណោមមនុស្ស12នាក់ដែលត្រូវបានឃាត់ខ្លួនដោយសង្ស័យជាប់ពាក់ព័ន្ធនឹងសកម្មភាពក្រុមចោរប្លន់ផ្ទះអ្នកលក់លេអនឡាញឈ្មោះអៀនសឿមីទំព័រ Facebook របស់បញ្ជាការដ្ឋានកងរាជវុធហារិទនីភ្នំពេញបានចុះផ្សាយកាលពីថ្ងៃទី20ខែធ្នូនោះថានៅក្នុងចំណោមជនទាំង12រូបដែលត្រូវឃាត់ខ្លួននោះមានមនុស្សប្រុស9នាក់និងស្រី3នាក់សមត្ថកិច្ចអះអាងថាពួកគេបានប្រមូលគ្រឿងពេជ្រដែលប្លន់បាននោះត្រឡប់មកវិញនិងដកហូតអាវុធចំនួន5ដើមមានកំភ្លើងវែង1ដើមនិងខ្លី4ដើមពាក់ព័ន្ធនឹងព័ត៌មានលម្អិតជុំវិញរឿងនេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីនៅយប់នេះចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះបាទសូមអរគុណបលូននេនជាទីមេត្រីព័ត៌មានតកតងនឹងអតីតកម្មាភិបាលខ្មែរក្រហមឯនោះទៅវិញសហប្រាជ្ញាអន្តរជាតិនៃសាលាក្តីខ្មែរក្រហមនៅមិនអស់ចិត្តនឹងសេចក្តីសម្រេចរបស់អង្គជំនុំជម្រះតុលាការកំពូលដែលកាលពីថ្ងៃទី17ខែធ្នូបានសម្រេចសេចក្តីចុងក្រោយនិងបិទផ្លូវតវ៉ាថាសំណុំរឿង003ពាក់ព័ន្ធនឹងអតីតកម្មាភិបាលខ្មែរក្រហមលោកមាសមុតត្រូវបានបិទបញ្ចប់ត្រឹមនេះសហប្រាជ្ញាអន្តរជាតិចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃទី20ខែធ្នូដោយលើកឡើងថាអង្គជំនុំជម្រះតុលាការកំពូលមិនបានធ្វើសេចក្តីសន្និដ្ឋានណាមួយលើប្រតិភពឬភាពគ្មានទោសរបស់លោកមាសមុតចំពោះអង្គក្រឹតកម្មដ៏មហាធ្ងន់ធ្ងរដែលរូបគាត់ត្រូវបានចោទប្រកាន់រួមមានអំពើប្រល័យពូជសាសន៍អង្គក្រឹតកម្មប្រឆាំងមនុស្សជាតិដូចជាអំពើមនុស្សឃាតការធ្វើទៅជាទាសករអំពើទរណកម្មការធ្វើទុកបុកម្នេញនឹងអំពើអមនុស្សធម៌ផ្សេងទៀតដូចជាការរៀបការដោយបង្ខំជាដើមនោះទេដោយសារតែតុលាការកំពូលនៃសាលាក្តីកូនកាត់នេះសម្រេចមិនបញ្ជូនរឿងលោកមាសមុតទៅជំនុំជម្រះនៅចំពោះមុខសាលាក្តីនេះសហប្រាជ្ញាអន្តរជាតិសម្លឹងឃើញតុលាការជាតិនៅក្នុងការបន្តរឿងក្តីនេះសហប្រាជ្ញាអន្តរជាតិថានៅពេលនេះការទទួលខុសត្រូវគឺស្ថិតនៅលើតុលាការជាតិកម្ពុជានៅក្នុងការផ្ដល់យុត្តិធម៌ដោយកំណត់ថាតើលោកមាសមុតត្រូវទទួលខុសត្រូវផ្នែកព្រហ្មទណ្ឌចំពោះកតកម្មដ៏មហាធ្ងន់ធ្ងរនៅក្នុងការជំនុំជម្រះណាមួយដែលឯករាជ្យនិងឥតលំអៀងដើម្បីធានាភាពត្រឹមត្រូវនិងយុត្តិធម៌សម្រាប់គ្រប់ភាគីសំណុំរឿងលោកមាសមុតរងការខ្វែងយោបល់គ្នាគ្រប់ដំណាក់កាលជារួមភាគីជាតិទាំងព្រះអញ្ញាចៅក្រមស៊ើបអង្កេតចៅក្រមអង្គបរិយជំនុំជម្រះនឹងតុលាការកំពូលផងយល់ស្របគ្នាដោយជំទាស់មិនឲ្យកាត់ទោសលោកមាសមុតនោះឡើយដោយសំអាងថាលោកមិនមែនជាមេដឹកនាំជាន់ខ្ពស់ឬក៏អ្នកទទួលខុសត្រូវខ្ពស់បំផុតនៅក្នុងសម័យខ្មែរក្រហមនោះទេក៏ប៉ុន្តែភាគីអន្តរជាតិយល់ផ្ទុយពីនេះដោយសំអាងថាមានភស្តុតាងគ្រប់គ្រាន់ដែលថាលោកមាសមុតពិតជាមានតួនាទីក្នុងការទទួលខុសត្រូវខ្ពស់នៅក្នុងរបបនោះបើទោះជាយ៉ាងនេះក្តីកិច្ចដំណើរការនីតិវិធីនៅក្នុងសំណុំរឿងលោកមាសមុតដែលអូសបន្លាយពេលជាង13ឆ្នាំមកនេះគឺត្រូវបិទបញ្ចប់ដោយបន្សល់ទុកនៅគេដំណែលនៃការខ្វែងច្បល់គ្នាដ៏ចាក់ស្រេះនិងភាពមិនអស់ចិត្តរបស់ភាគីអន្តរជាតិនេះក៏ប៉ុន្តែការសម្រេចនេះគឺស្របតាមការចង់បានរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលតែងតែគម្រាមឲ្យបិទសាលាក្តីនេះបើហ៊ានកាត់ក្តីអតីតកម្មាភិបាលខ្មែរក្រហមបន្ថែមលើសពីសំណុំរឿង001និង002បលូននេះជាទីមេត្រីតកតងនឹងស្ថានភាពជំងឺ COVID-19 ឯណោះវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី20ខែធ្នូបានប្រកាសបិទបញ្ចប់ព្រឹត្តិការណ៍20កុម្ភៈនៃការឆ្លងជំងឺ COVID-19 ចូលនៅក្នុងសហគមន៍បន្ទាប់ពីលោកអះអាងថាស្ថានភាពជំងឺ COVID-19 បានធូរស្រាលឡើងវិញលោកថាជាក់ស្ដែងនៅថ្ងៃទី20ខែធ្នូនោះកម្ពុជាអត់មានករណីស្លាប់ដោយជំងឺ COVID-19 ទៀតនោះទេស្របពេលដែលអ្នកឆ្លងថ្មីធ្លាក់ចុះមកនៅត្រឹម7នាក់ព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលមានរយៈពេល10ខែបានធ្វើឲ្យកម្ពុជាមានអ្នកឆ្លងជំងឺ COVID-19 ជាង 120,000 នាក់នៅក្នុងនោះជាសះស្បើយជាង 110,000 នាក់និងស្លាប់ជាង 3,000 នាក់
លោកហ៊ុនសែនថ្លែងតាមរយៈសារជាសម្លេងដោយអះអាងថាជោគជ័យនៃការទប់ស្កាត់ជំងឺ COVID-19 នេះគឺដោយសារតែរដ្ឋាភិបាលបានសម្រុកចាក់វ៉ាក់សាំងជាបន្តបន្ទាប់លោកក៏មិនភ្លេចថ្លែងអំណរគុណដល់ប្រទេសមួយចំនួនដែលផ្ដល់វ៉ាក់សាំងសម្រាប់កម្ពុជាមានជាពិសេសប្រទេសចិនទន្ទឹមនឹងគ្នានេះលោកហ៊ុនសែនក៏ណែនាំឲ្យរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកអូនពាន់មនីរតនិងរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មប៊ុនហេងព្រមទាំងគណៈកម្មការចំពោះកិច្ចបន្តជំរុញការចាក់វ៉ាក់សាំងដូសជំរុញឬក៏ដូសទី3ឲ្យបានសម្រេចតាមកាលកំណត់នៅថ្ងៃដដែលនោះក្រសួងសុខាភិបាលក៏បានចេញសេចក្តីប្រកាសព័ត៌មានស្ដីពីការអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងស៊ីណូវាក់របស់ចិនដើម្បីចាក់ដូសជំរុញឬក៏ដូសទី3សម្រាប់កុមារនិងយុវជនដែលមានអាយុចាប់ពី12ឆ្នាំដល់18ឆ្នាំក្រសួងសុខាភិបាលប្រកាសថាគិតមកត្រឹមថ្ងៃទី19ខែធ្នូរដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋចាប់ពីអាយុ5ឆ្នាំឡើងទៅបានជាង14លាន2សែននាក់ហើយនៅក្នុងនោះអ្នកចាក់បាន2ដូសមានជាង13លាន5សែននាក់និងអ្នកចាក់បាន3ដូសមានជាង3លាននាក់បលូននាងជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងក្លាថែមទៀតនៅក្នុងការស្វែងរកនិងផ្តល់ព័ត៌មានជូនលោកនាងមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសុខハពមុមុតជាបន្តទៅទៀតយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬក៏ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណបលូនអ្នកស្ដាប់ជាទីមេត្រីសកម្មជនគណៈបកសង្គ្រោះជាតិនិងអ្នកឃ្លាំមើលសង្គមរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនថាជ្រើសយកវិធីរឹបអូសទ្រព្យសម្បត្តិគណៈបកដតីនិងខ្លាចជាគំរូអាក្រក់សម្រាប់មនុស្សជំនាន់ក្រោយរបស់បកកណ្ដាលអំណាចធ្វើតាមការរិះគន់នេះធ្វើឡើងក្រោយពីដែលអាជ្ញាសាលានៃសាលាបូរីធានីភ្នំពេញចាប់ផ្ដើមចោះវិដំឡៃអចលនៈទ្រព្យទីស្នាក់ការគណៈបកសង្គ្រោះជាតិនៅឯសង្កាត់ចាក់រ៉ែលើនៅឯខណ្ឌមានជ័យនៅថ្ងៃទី20ខែធ្នូម្សិលមិញនេះដើម្បីដាក់លក់ដោយបង្ខំយកលុយសងជំងឺចិត្តក្រុមមេដឹកនាំរបស់គណៈបកកាន់អំណាចក្រុមសកម្មជននិងអ្នកគាំទ្រគណៈបកប្រឆាំងហៅការព្យាយាមរបស់រដ្ឋាភិបាលក្នុងការបង្ខំលក់ទីស្នាក់ការគណៈបកសង្គ្រោះជាតិថាជាការឆក់ប្លន់ទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋខ្មែរតាមរយៈការប្រើប្រាស់ប្រព័ន្ធតុលាការជាឧបករណ៍ពួកគេបញ្ជាក់ជាថ្មីថាលុយទិញដីនិងសាងសង់អគារនោះមិនមែនជារបស់មេដឹកនាំបកប្រឆាំងលោកសំរងស៊ីនោះទេតែជាលុយបានមកពីការរៃអង្គាសរបស់សមាជិកគណៈបកសំរងស៊ីមុនឆ្នាំ2013ប្រធានចលនាសង្គ្រោះជាតិប្រទេសជប៉ុនលោកហៃវ៉ាន់ណាហៅវិធានការនេះថាធ្វើឡើងទាំងកំហឹងនិងគ្មានអតិពលធ្វើឲ្យគណៈបកប្រឆាំងញញើតនោះឡើយលោកយល់ថារដ្ឋាភិបាលគួរហ៊ានបើកផ្លូវឲ្យលោកសំរងស៊ីមកតតាំងក្តីនៅក្នុងតុលាការកម្ពុជាឬក៏រដ្ឋាភិបាលគួរតែដាក់ពាក្យប្តឹងទាមទារទ្រព្យសម្បត្តិលោកសំរងស៊ីនៅប្រទេសបារាំងទើបជារឿងត្រឹមត្រូវមានការសោកស្ដាយនៅពេលដែលលោកហ៊ុនសែនគាត់ធ្វើអ្វីមួយទាំងកំហឹងកំហល់អញ្ចឹងណាវាដូចជាមិនសមជាថ្នាក់ដឹកនាំទេហើយបើគាត់ខឹងជាមួយសំរងស៊ីគាត់មិនត្រូវព្រោះគ្នាជាមួយអាគីដែលជាសមត្ថភាពរបស់ប្រជាពលរដ្ឋខ្មែរហ្នឹងទេវាជាវើមួយដែលថោកទាបបំផុតហើយចំពោះថ្នាក់ដឹកនាំមនុស្សអាជ្ញាសាលានៃសាលាដំបូងរាជធានីភ្នំពេញលោកទៀងសុភ័ណ្ឌបានដឹកនាំមន្ត្រីពាក់ព័ន្ធជាច្រើនអ្នកចុះទៅវិយដំឡៃអចលនៈទ្រព្យដូចជាអាគីនិងដីរបស់គណៈបកសង្គ្រោះជាតិស្ថិតនៅក្នុងភូមិព្រែកតកុងសង្កាត់ចាក់អង្រែលើនៅថ្ងៃទី20ខែធ្នូក្រោយការចុះពិនិត្យរួចសាលាដំបងរាជធានីភ្នំពេញមិនទាន់បង្ហាញលទ្ធផលឬបង្ហាញតម្លៃថាអចលនៈទ្រព្យនេះនឹងត្រូវដាក់ដេញថ្លៃលក់ចាប់ពីតម្លៃប្រមាណនោះទេវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ាននិងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបាននៅឡើយទេនៅថ្ងៃទី20ខែធ្នូបើទោះបីជាយ៉ាងនេះក្តីលោកអ៊ីរ៉ានធ្លាប់បានប្រាប់សារព័ត៌មាននៅក្នុងស្រុកថាការចុះទៅស្រាវជ្រាវអំពីទំហំដីអចលនៈទ្រព្យនិងអាគារជាដើមនេះគឺជានីតិវិធីនៅក្នុងសំណុំរឿងដែលត្រូវអនុវត្តដោយបង្ខំពាក់ព័ន្ធនឹងករណីនេះដែរក្រុមអ្នកឃ្លាំមើលសង្គមមិនស្វាគមន៍វិធានការតុលាការនេះទេព្រោះពួកគេចាត់ទុកថារឿងនេះមិនមែនជាការអនុវត្តច្បាប់នោះឡើយព្រោះវាជាវិវាទនយោបាយសុទ្ធសាធអ្នកសិក្សាផ្នែកច្បាប់លោកពុតកលការយល់ថាចេតនានៃការចង់បំផ្លាញដល់ឫសគល់គណៈបកប្រឆាំងតាមរយៈការរឹបអូសទ្រព្យសម្បត្តិរបស់គណៈបកប្រឆាំងនៅពេលនេះនឹងធ្វើឲ្យមានការរិះគន់បន្ថែមទៀតទៅលើបកកាន់អំណាច
យុវជនរូបនេះមិនលើកទឹកចិត្តឲ្យអ្នកនយោបាយប្រើវិធីនេះទេព្រោះវាមិនមែនជាដំណោះស្រាយនយោបាយនោះឡើយលោកពុតកលការថាការប្រើវិធីសាស្ត្ររឹបអូសទ្រព្យសម្បត្តិដៃគូដើម្បីបង្ក្រាបផ្នែកនយោបាយនេះនឹងក្លាយជាទម្លាប់អាក្រក់ដល់អ្នកជំនាន់ក្រោយគឺជារឿងដែលខុសឆ្គងហើយវាជាគំរូអាក្រក់សម្រាប់អ្នកនយោបាយចំនួនក្រោយរបស់គណៈបកខ្លួនឯងផ្ទាល់ហ្នឹងគណៈបកកំណត់ខ្លួនឯងផ្ទាល់ហ្នឹងដើម្បីឲ្យយកជាគំរូអាក្រក់ក្នុងការធ្វើរឿងនឹងបន្តទៀតប្រសិនបើអនាគតកាលទៅមានគណៈបកប្រឆាំងដែលលេចធ្លោចក្រមសាលាដំបងរាជធានីភ្នំពេញលោកអឹមវណ្ណៈបានចេញលិខិតចំនួន4ដាច់ដឡែកពីគ្នាកាលពីខែវិច្ឆិកាបង្គាប់ឲ្យអាជ្ញាធររឹបអូសទ្រព្យសម្បត្តិលោកសំរងស៊ីនិងភរិយារបស់លោកយកទៅសងជំងឺចិត្តមេដឹកនាំបកកណ្ដាលអំណាចដូចជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចំនួន1លានដុល្លារប្រធានរដ្ឋសភាលោកហេងសំរិនចំនួន600,000ដុល្លាររដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខៀងចំនួន500,000ដុល្លារនិងស្ថាប័នរដ្ឋាភិបាលជាង400,000ដុល្លារសំណងទាំងនេះកើតចេញពីលទ្ធផលនៃសេចក្តីសម្រេចរបស់តុលាការដែលធ្វើដោយគ្មានវត្តមានលោកសំរងស៊ីនៅក្នុងសវនាការជំនុំជម្រះក្តីនិងឲ្យលោកសំរងស៊ីចាញ់ក្តីជាបន្តបន្ទាប់ក្នុងសំណុំរឿងបាត់បរិហាគេក្រុមមេដឹកនាំបកកណ្ដាលអំណាចបើទោះបីជាច្បាប់កម្ពុជាចែងអំពីសវនាការចំពោះមុខដែលតម្រូវឲ្យមានវត្តមានជនជាប់ចោតនៅក្នុងពេលសវនាការយ៉ាងណាក្តីរដ្ឋាភិបាលលោកហ៊ុនសែនបានបិទផ្លូវនិងរារាំងមិនឲ្យលោកសំរងស៊ីអាចវិលចូលមកកម្ពុជាដើម្បីចូលតតាំងក្តីនៅចំពោះមុខក្នុងសវនាការទាំងនោះបាននោះឡើយបលននិងជាទីមេត្រីកម្មករនយោជិតក្រុមហ៊ុន Naga World ចិត្ត 2,000 នាក់នៅតែបន្តធ្វើកូដកម្មដដែលដើម្បីទាមទារឲ្យភាគីថៅកែចូលតុចរចាហើយទទួលយកថ្នាក់ដឹកនាំសហជីពនិងបុគ្គលិកនៅសល់ជាង300នាក់ឲ្យចូលធ្វើការវិញនៅថ្ងៃទី3នៃការធ្វើកូដកម្មនេះអាជ្ញាធរប្រើហិង្សាដាក់ស្ត្រីកម្មករដែលទៅចូលរួមតវ៉ាបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីជុំវិញរឿងនេះអញ្ញាធរិទ្ធិនីភ្នំពេញបន្តរឹតបន្តឹងដាក់រនាំងដែកអមដោយកងកម្លាំងប្រចាំការជាច្រើនអ្នកដើម្បីទប់ស្កាត់ក្រុមកោតក្រមិនឲ្យដើរទៅស្រែកតវ៉ារោគដំណោះស្រាយការងារនៅម្ដុំសួនច្បារខាងមុខអគារក្រុមហ៊ុន Naga World ទី1អញ្ញាធរបង្គាប់ឲ្យក្រុមកម្មករនយោជិតជួបជុំគ្នាត្រឹមទីតាំងខាងមុខអគារក្រុមហ៊ុន Naga World ទី2ទល់មុខគ្នានឹងវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតសហជីពថាការកំណត់ទីតាំងតូចចង្អៀតបែបនេះធ្វើឲ្យក្រុមកម្មករមិនអាចរក្សាគម្លាតឆ្ងាយពីគ្នាបានទេហើយប៉ះពាល់ដល់ក្រុមស្ត្រីមានផ្ទៃពោះប្រមាណ40នាក់ដែលបន្តចូលរួមការតវ៉ានេះក្នុងពេលតវ៉ានៅថ្ងៃទី20ធ្នូដែលត្រូវជាថ្ងៃទី3នៃការធ្វើកោតកម្មនេះមានមន្ត្រីសមត្ថកិច្ចស្លៀកពាក់ស៊ីវិលម្នាក់ប្រើវិទ្យុតាក់ទងប្រភេទអាយកូមស្ទុះទៅបំរុងវាយអ្នកតវ៉ាម្នាក់ប៉ុន្តែដកដៃចេញមកវិញសកម្មជនសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Naga World កញ្ញានប់ទិតបូរាវីប្រាប់វិទ្យុអេស៊ីសរ៉ៃថាហេតុការណ៍នេះកើតឡើងនៅផ្លូវក្បែរស្ថានទូតរុស្ស៊ីគណៈកម្មករជាច្រើនអ្នកចង់លើករនាំងដែកនៅទីតាំងនោះចេញដើម្បីដើរទៅជួបជាមួយក្រុមកោតក្រផ្សេងទៀតកញ្ញាទិតបូរាវីចាត់ទុកទង្វើហិង្សានេះថាជាការគំរាមកំហែងលើក្រុមកោតក្រដែលតវ៉ាដោយសន្តិវិធីស្របតាមច្បាប់ដែលមានចែងតាមការយល់ឃើញរបស់ខ្ញុំការធ្វើបែបនេះគឺរំលោភសិទ្ធិលើកម្មករកម្មករប្រើសិទ្ធិរបស់ខ្លួនដើម្បីតវ៉ាសោះហេតុអីបានជាអាជ្ញាធរប្រើអំពើហិង្សាមកលើកម្មករដែលពួកយើងអត់មានតាក់ទងអីជាមួយនឹងរឿងជាមួយអាជ្ញាធរសោះគាត់តែយើងស្នើសុំធ្វើកតកម្មដើម្បីទាមទារសិទ្ធិនឹងការចូលធ្វើការរបស់យើងយើងគាត់តែចង់ត្រូវការតំណាងសហជីពចូលកន្លែងធ្វើការវិញសោះក៏អាជ្ញាធរហ្នឹងប្រើអំពើហិង្សាលើពួកយើងធ្វើឲ្យមានការរារាំងនិងគំរាមកំហែងយ៉ាងនេះក្តីក្រុមកម្មករ Naga World ជិត 2,000 នាក់នៅតែបដិញ្ញារួមគ្នាបន្តការតវ៉ារបស់ពួកគេទៀតដើម្បីឲ្យភាគីក្រុមហ៊ុនបើកកិច្ចចរចាព្រមទទួលយកតំណែងសហជីពនិងបុគ្គលិកជាង300នាក់ចូលធ្វើការវិញវិទ្យុអេស៊ីសរ៉ៃមិនអាចសុំការបកស្រាយរឿងនេះពីអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមេតមាសភក្តីបានទេនៅថ្ងៃទី20ធ្នូដោយសារហៅទូរស័ព្ទចូលតែពុំមានអ្នកទទួលចំណែកអ្នកនាំពាក្យក្រសួងការងារលោកហេងសួរប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី20ធ្នូថាក្រសួងនឹងបន្តដោះស្រាយវិវាទនេះតាមនីតិវិធីបាទទោះបីជាសំណើរបស់ភាគីកម្ពុជាយុចិត្តលើកទៅនឹងច្បាប់ក៏ដោយក៏យើងបានកិត្តខំស្នើសុំឲ្យក្រុមហ៊ុនពិចារណាហើយក្រសួងនៅតែបន្តត្រៀមខ្លួនជានិច្ចដើម្បីធ្វើការផ្សះផ្សាវិវាទនេះបាទប៉ុន្តែក៏សូមឲ្យភាគីទាំងអស់គឺថាជារយៈការចរចាបើសិនជាកំពុងតែកោតកម្មហើយថាសូមឲ្យចរចាខ្ញុំក៏មិនដឹងថាតើក្រសួងនេះយ៉ាងម៉េចដែរទេប៉ុន្តែក្រសួងគឺមានតំណែងរបស់ខ្លួនបានតែទទួលយកញាត់ហើយក៏បានពិនិត្យឃើញសំណើទាំងអស់នោះហើយក៏បានស្នើសុំថានឹងឲ្យមានការជួបភាសាគ្នាបើសិនជាគីចាំពីវិលមកតុចរចាឡើងវិញក្រោយពីក្រុមកម្មករនយោជិតធ្វើកោតកម្មអស់រយៈពេល3ថ្ងៃមកនេះ
សាលារដ្ឋធានីភ្នំពេញចេញលិខិតអញ្ជើញថ្នាក់ដឹកនាំសហជីពនិងភាគីក្រុមហ៊ុន Nagawel រួមនឹងស្ថាប័នពាក់ព័ន្ធឲ្យទៅចូលរួមកិច្ចប្រជុំស្ដីអំពីការដោះស្រាយវិវាទការងារនេះនៅថ្ងៃទី21ធ្នូទន្ទឹមគ្នានេះបណ្ដាអង្គការសង្គមស៊ីវិលចំនួន59ស្ថាប័នចេញសេចក្តីថ្លែងការណ៍រួមមួយលើកឡើងថាវិវាទនេះអាចដោះស្រាយបានលុះត្រាតែក្រុមហ៊ុនចូលរួមតុចរចាជាមួយគណៈកម្មការនយោជិតដោយភាពស្មោះត្រង់ដើម្បីស្វែងរកដំណោះស្រាយដែលភាគីទាំងពីរអាចទទួលយកបានអង្គការសង្គមស៊ីវិលស្នើដល់ក្រុមហ៊ុន Nagawel ក្រសួងកាងារនិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ឲ្យបន្តដោះស្រាយវិវាទកាងារនេះដោយសន្តិវិធីខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសរ៉ៃរាយការណ៍ពីរដ្ឋធានី Washington បាទលោកលេងជាទីមេត្រីជំនាញរឿងនេះនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson បានចេញសេចក្តីថ្លែងការណ៍មួយថ្កោលទោសចំណាត់ការរបស់អាជ្ញាធរដែលយាយីរំខានសិទ្ធិធ្វើកតកម្មដោយអហិង្សារបស់បុគ្គលិកកាស៊ីណូ NagaWorld លោកថារដ្ឋាភិបាលកម្ពុជាគួរតែបញ្ឈប់អំពើហួសហេតុនិងមិនអាចទទួលយកបានរបស់ខ្លួននៅក្នុងការរៀបរៀងកម្មករ NagaWorld មិនឲ្យប្រើប្រាស់សិទ្ធិធ្វើកតកម្មដោយសន្តិវិធីនៅក្នុងរាជធានីភ្នំពេញនោះលោកបន្តទៀតថាការធ្វើទុកបុកម្នេញរបស់អាជ្ញាធរទៅលើក្រុមកោដកអហិង្សាដែលធ្វើកោដកម្មនៅតាមដងផ្លូវនិងការបន្ថែមដីកាដល់ប្រញាប់ប្រញាល់ដែលចេញដោយតឡាការដែលមាននិន្នាការនយោបាយនោះគឺធ្វើដោយគ្មានយកពេលវេលាដើម្បីពិចារណាលើបញ្ហាជាមុននោះទេទង្វើទាំងអស់នេះលោកថាបង្ហាញថារដ្ឋាភិបាលបានត្រៀមខ្លួនរួចជាស្រេចទៅហើយនៅក្នុងការបដិសេធសិទ្ធិរបស់កម្មករទាំងនោះសិទ្ធិការងារជាមូលដ្ឋានដូចជាសេរីភាពនៅក្នុងការបង្កើតសមាគមសិទ្ធិនៅក្នុងការចរចាជាសមរភាពនិងសិទ្ធិធ្វើកូដកម្មលោកថាគឺស្ថិតនៅក្រោមការគំរាមកំហែងដោយសកម្មភាពដែលមិនអាចទទួលយកបានរបស់រដ្ឋាភិបាលកម្ពុជាក្នុងការរឹតបន្តឹងកូដកម្មរបស់កម្មករ NagaWorld មិនតែប៉ុណ្ណោះមន្ត្រីសិទ្ធិមនុស្សអន្តរជាតិរូបនេះទាមទារឲ្យក្រុមហ៊ុន NagaWorld អនុញ្ញាតឲ្យមេដឹកនាំសហជីពដែលខ្លួនបានបញ្ឈប់ទាំងនោះបានវិលចូលធ្វើការវិញនិងត្រូវបង្ហាញសុឆន្ទៈនិងភាពស្មោះត្រង់ក្នុងការចរចាជាមួយនយោជិតដើម្បីដោះស្រាយវិវាទការងារដ៏រ៉ាំរ៉ៃនេះបលរនីងជាទីមេត្រីជំនួយរឿងនេះដែរក្រុមអង្គការសង្គមស៊ីវិលចាត់ទុកសាររបស់មន្ត្រីជាន់ខ្ពស់ក្រសួងការងារលោកហេងសួរថាហាក់ដូចជាគម្រាមកំហែងនិងលៀបពណ៌ចំពោះកម្មករនិងអ្នកការពារសិទ្ធិការងារក៏ប៉ុន្តែបែរជាផ្ដល់ផលប្រយោជន៍ដល់ថៅកែខិលខូចឲ្យបន្តរំលោភសិទ្ធិពលករខ្មែរតទៅទៀតក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់ក្រសួងការងារលោកហេងសួរវិញអះអាងថាខ្លឹមសារដែលលោកបានបង្ហោះលើបណ្ដាញសង្គម Facebook នោះមិនមែនមានន័យគម្រាមកំហែងរារាំងឬក៏លៀបពណ៌ដល់ក្រុមណាមួយនោះទេដោយលោកអះអាងថាលោកគ្រាន់តែចង់ចែករំលែកចំណេះដឹងដើម្បីទប់ស្កាត់សកម្មភាពបដិវត្តន៍ពណ៌តែប៉ុណ្ណោះបាទអ្នកស្រីសុជីវីរាយការណ៍ជំនាញព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលនិងថ្នាក់ដឹកនាំសហជីពលើកឡើងថាការអនុវត្តសិទ្ធិរបស់ក្រុមសហជីពនិងកម្មករកំពុងដើរថយក្រោយពីព្រោះអ្នកអនុវត្តសិទ្ធិដោយសន្តិវិធីស្របតាមច្បាប់តែងរងការគំរាមកំហែងស្ទើរគ្រប់ទម្រង់ពីមន្ត្រីរដ្ឋាភិបាលជាបន្តបន្ទាប់ប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីឧទេផលីនថ្លែងថាមន្ត្រីរដ្ឋាភិបាលមួយចំនួនមានផ្នត់គំនិតដាក់ជាប់ការចោទប្រកាន់លើកម្មករសហជីពអ្នកការពារសិទ្ធិមនុស្សថាក្បត់ជាតិញុះញង់និងបដិវត្តពណ៌ជាដើមមន្ត្រីសង្គមស៊ីវិលរូបនេះសង្កេតឃើញថាអាជ្ញាធរឬរដ្ឋាភិបាលមិនដែលបញ្ចេញសារណាមួយដាក់បន្ទុកលើនយោជកខលខូចនោះទេអ្នកស្រីយល់ថាសាររបស់មន្ត្រីរដ្ឋាភិបាលនៅពេលនេះហាក់ជាសញ្ញាផ្ដល់ប្រយោជន៍ទៅដល់ថៅកែឬបើកដៃឲ្យពួកគេរំលោភសិទ្ធិពលរដ្ឋខ្មែរតាមទំនឹងចិត្តយើងអត់ដែលឃើញខាងពាក្យពេចន៍ការលើកឡើងពីខាងអាជ្ញាធរហ្នឹងទៅដាក់បន្ទុកទៅនយោជកឯងអាការលើកឡើងបែបហ្នឹងឯងដែលហាក់ជាសញ្ញានៅការផ្ដល់អំណោយផលទៅឲ្យនយោជកហ្នឹងមិនត្រឹមតែនយោជកណាហ្កាទេគឺនយោជកទាំងអស់នៅក្នុងវិស័យឯកជនហ្នឹងអ្នកណាដែលចែងតែមលោកពៀនសិទ្ធិកម្មករហ្នឹងបានដៃដោយសារតែមានការផ្ដល់ជាអំណោយផលនិងបរិយាកាសងាយស្រួលដោយសារតែទ្រឹស្ដីពាក្យទាំងអស់ហ្នឹងឯងប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ុនពៅលើកឡើងថាកម្មករនិយោជិតមានសិទ្ធិធ្វើកោតកម្មបាតុកម្មដោយសន្តិវិធីដែលមានចែងនៅក្នុងអនុសញ្ញាពលកម្មអន្តរជាតិនិងរដ្ឋធម្មនុញ្ញកម្ពុជាដោយសកម្មភាពទាំងនោះមិនមែនជាបដិវត្តពណ៌ឡើយលោកមើលឃើញថាកន្លងមកអ្នកប្រើប្រាស់សិទ្ធិទាំងនោះតែងតែរងការលៀបពណ៌តាមរយៈការបង្កើតព័ត៌មានក្លែងក្លាយនៅក្នុងបណ្ដាញសង្គមលោកបញ្ជាក់ថាប្រទេសដែលគោរពសិទ្ធិមនុស្សប្រកាន់លទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋពិតប្រាកដមន្ត្រីរដ្ឋាភិបាលត្រូវប្រើប្រាស់តួនាទីរបស់ខ្លួន
ដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋដោយក្រមសីលធម៌និងទំនួលខុសត្រូវខ្ពស់ហើយជៀសវាងការប្រើប្រាស់ពាក្យពេចន៍ដែលបង្កើតឲ្យមានរូបភាពគំរាមកំហែងបំផិតបំភ័យឬមិនសមគួរណាមួយដែលប៉ះពាល់ទៅដល់ពួកគេជាពិសេសក្នុងអំឡុងពេលអនុវត្តសិទ្ធិរបស់ពួកគេយើងឲ្យតែមានការតវ៉ាដូចជារឿងដីធ្លីការតវ៉ារបស់សង្គមស៊ីវិលរបស់សហជីពរបស់កម្មករនិយោជិតតែងតែមានការបង្កើតព័ត៌មានឬក៏ fake news ឬក៏ account Facebook คล้ายๆហ្នឹងលាបពណ៌ថាក្រុមហ្នឹងស្ថិតក្រុមបដិវត្តពណ៌ក្រុមប្រឆាំងក្រុមអីគឺខ្ញុំមើលទៅវាជារូបភាពមួយវាអាក្រក់ណាស់សម្រាប់ប្រទេសមួយដែលសរសេរនៅក្នុងរដ្ឋធម្មនុញ្ញគោរពសិទ្ធិមនុស្សគោរពលទ្ធិប្រជាធិបតេយ្យប្រតិកម្មរបស់ក្រុមអង្គការសង្គមស៊ីវិលនេះគឺបន្ទាប់ពីរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងកាងារលោកហេងសួរដែលជាមនុស្សស្និទ្ធជាមួយនឹងលោកហ៊ុនម៉ាណែតបានបង្ហោះសារនៅលើ Facebook ជាបន្តបន្ទាប់ទំនងជាសម្ដៅទៅដល់ក្រុមកម្មករនៅកាស៊ីណូ Naga World ដែលធ្វើកោតកម្មទាមទារដំណោះស្រាយកាងារថាអ្នកដែលប្រើប្រាស់អនីតិជនឬស្ត្រីជាពិសេសស្ត្រីមានកូនខ្ចីឬមានផ្ទៃពោះដើម្បីចូលរួមតវ៉ាអ្វីមួយគឺជាតតិចមួយដែលសរសេរនៅក្នុងក្បួនរបស់អ្នករៀបចំចលនាបដិវត្តពណ៌នៅប្រទេសណាមួយលោកបន្តថាអ្នករៀបចំផែនការតែងចង់ឲ្យមានគ្រោះថ្នាក់ដោយចៃដន្យទៅលើអនីតិជនឬស្ត្រីដើម្បីទាក់ទាញនិងបញ្ឆេះកំហឹងមហាជនលោកបញ្ជាក់ថាតតិចនេះពួកគេអាចប្រើបាននៅដើមឆ្នាំ2000និង2010ប៉ុន្តែអាជ្ញាធរមានសមត្ថកិច្ចប្រទេសនានាតែងតែចាត់ការលើមេខ្លោងនិងជនដៃដល់ដែលអនុវត្តផែនការនេះបានទាន់ពេលវេលាលើពីនេះលោកហេងសួរនិងប្រព័ន្ធឃោសនាគាំទ្ររដ្ឋាភិបាល Fresh News ថែមទាំងព្យាយាមផ្សព្វផ្សាយព័ត៌មានដាក់បន្ទុកទៅលើថ្នាក់ដឹកនាំសហជីពប្រចាំនៅក្រុមហ៊ុន NagaWorld ថាមានការជួយជ្រោមជ្រែងពីជនបរទេសហើយថែមទាំងគាំទ្រឲ្យសមត្ថកិច្ចចាត់វិធានការតាមច្បាប់លើពួកគេទៀតផងអ្នកប្រើបណ្ដាញសង្គម Facebook ជាច្រើនបានរិះគន់និងចាត់ទុកសារនោះថាធ្វើឡើងក្រោមហេតុផលលៀបពណ៌ចោតប្រកាន់ខុសទំនងនិងអគុណធម៌ស្របពេលដែលបុគ្គលិកក្រុមហ៊ុនកាស៊ីណូ NagaWorld កំពុងធ្វើកោតកម្មទាមទាររកដំណោះស្រាយចំពោះការរំលោភសិទ្ធិការងារពីសំណាក់ថៃកែលើសពីនេះពួកគេបានបញ្ចេញមតិទៀតថាក្រុមហ៊ុន NagaWorld គួរចេញមកដោះស្រាយដោយមានការសម្របសម្រួលពីអាជ្ញាធរហើយរវីអាជ្ញាធរខ្លាយទៅជាអ្នកនាំពាក្យរបស់ក្រុមហ៊ុននិងដើរតួនាទីជាក្រុមហ៊ុនទៅវិញទោះជាយ៉ាងណារដ្ឋលេខាធិការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរបកស្រាយខ្លឹមសារដែលលោកបានបង្ហោះនៅលើបណ្ដាញសង្គម Facebook នេះថាមិនសំដៅទៅនរណាម្នាក់នៅកម្ពុជាឬក្នុងនៃគម្រាមកំហែងរារាំងនិងលៀបពណ៌ដល់ក្រុមណាមួយនោះដែរដោយលោកគ្រាន់តែចែករំលែកចំណេះដឹងទូទៅពីតតិចការធ្វើបដិវត្តពណ៌តែប៉ុណ្ណោះតែមែនតែទៅខ្ញុំគិតថាវាជាព័ត៌មានទូទៅដែលភាគីទាំងអស់ទាំងជនជាតិកម្ពុជាក៏ដូចជាអាជ្ញាធរឬបុគ្គលទាំងអស់គឺថាអាចយកវាធ្វើជាព័ត៌មានមួយដើម្បីធ្វើការប្រយ័ត្នប្រយែងទាំងអស់គ្នាជាជាងឲ្យមិនដឹងឬមួយក៏ធ្វើទៅមានគេប្រើប្រាស់រូបភាពនេះរូបភាពនោះតែវាគួរតែជាចំណេះដឹងវាគួរតែជាព័ត៌មានដែលយើងដឹងហើយគេហៅថាបកពិសោធន៍ហើយប្រយ័ត្នប្រយែងនៅក្នុងការអនុវត្តកិច្ចការនេះមួយឲ្យបានល្អទៅប៉ុណ្ណោះលោកហេងសួរដែលជាមនុស្សចំណិតរបស់លោកហ៊ុនម៉ាណែតនោះធ្លាប់រងការរិះគន់ថាលោកគឺជាមនុស្សដៃឆៅម្នាក់កាលពីឆ្នាំ2018មានខ្សែអាត់សម្លេងមួយបានបែកធ្លាយនឹងត្រូវអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ចែកចាយប្រងព្រឹត្តដែលគេសង្ស័យថាជាសម្លេងរបស់អ្នកនាំពាក្យក្រសួងការងារលោកហេងសួរនិយាយពីការរៀបចំផែនការជួលក្រុមជនពាលឲ្យបង្កអំពើហិង្សានិងបង្កើតជាព្រឹត្តិការណ៍គ្រោះថ្នាក់ចរាចរណ៍ជាដើមដើម្បីធ្វើបាបក្រុមប្រឆាំងនិងអ្នករិះគន់នៅក្រៅប្រទេសនិងនៅក្នុងប្រទេសកម្ពុជាប៉ុន្តែករណីនេះមិនត្រូវបានអាជ្ញាធរបើកការស៊ើបអង្កេតនោះទេគិតចាប់តាំងពីថ្ងៃទី18ខែធ្នូក្រុមកម្មករនៅកាស៊ីណូ NagaWorld ចំនួន7,000នាក់បានធ្វើកោតកម្មដោយសន្តិវិធីចំនួន3ថ្ងៃមកហើយដើម្បីទាមទារឲ្យថៃកែបនលបៃមួយនេះគោរពសិទ្ធិការងារនិងទទួលយកបុគ្គលិកជាង300នាក់ឲ្យចូលធ្វើការវិញមកទោះបីជាអាជ្ញាធររាប់រយនាក់ឈររារាំងមិនឲ្យធ្វើដំណើរនិងតវ៉ាក៏ដោយក៏ពួកគេនៅតែបន្តធ្វើកោតកម្មតទៅទៀតលុះត្រាតែភាគីថៃកែទទួលយកបុគ្គលិកឲ្យចូលធ្វើការវិញមន្ត្រីគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃអង្គការសង្ត្រាល់លោកខុនថារ៉ូយល់ថាការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់ក្រសួងការងារនៅលើបណ្ដាញសង្គមគឺជាសិទ្ធិសំដាយមតិប៉ុន្តែពលរដ្ឋគឺជាអ្នកវិនិច្ឆ័យទន្ទឹមនឹងនេះលោកបញ្ជាក់ថាករណីស្ត្រីមានផ្ទៃពោះក៏ជាបុគ្គលិកបម្រើការនៅក្នុងក្រុមហ៊ុន NagaWorld ដែរពួកគេមានសិទ្ធិពេញលេញក្នុងការចូលរួមធ្វើកោតកម្មដោយសន្តិវិធីនិងអហិង្សាហើយពួកគេស្ម័គ្រចិត្តនឹងគ្មាននរណាបង្ខិតបង្ខំឡើយ
លោកចាត់ទុកទម្រង់សារខ្លែងក្លាយដែលបង្កើតឡើងឲ្យមានការញុះញង់លាបពណ៌និងចោទប្រកាន់លើបណ្ដាញសង្គមចំពោះអ្នកអនុវត្តសិទ្ធិស្របច្បាប់គឺជាសកម្មភាពដ៏អាក្រក់ដែលអាជ្ញាធរគួរតែលុបបំបាត់និងគួរស៊ើបអង្កេតទម្រង់ព័ត៌មានទាំងនោះដែលធ្វើឲ្យមានការភ័ន្តច្រឡំនិងមានការរើសអើងជារឿងថ្មីទេហើយជារឿងចម្លែកទេដែលកន្លងមកខាងរដ្ឋាភិបាលអាជ្ញាធរនោះតែចោទប្រកាន់អង្គការវិជ្ជាជីវៈសមាគមសហជីពនឹងដែលជាក្រុមប្រឆាំងក្រុមអីហ្នឹងខ្ញុំគិតថាយើងគួរតែលុបបំបាត់នៅអាវត្តធរនៃការចោទប្រកាន់ដោយមិនមានភ័ស្តុតាងមិនមានអំណះអំណាងអីច្បាស់លាស់ការចោទប្រកាន់ដោយមិនមានហេតុផលសមរម្យត្រឹមត្រូវអីជាដើមហ្នឹងក្រុមអង្គការសង្គមស៊ីវិលមើលឃើញថាសិទ្ធិជាមូលដ្ឋានមិនគួរត្រូវបានជ្រៀតជ្រែកឬប្រើប្រាស់ក្នុងរូបភាពបំបាក់ស្មារតីលើកម្មករដែលប្រើប្រាស់សិទ្ធិរបស់ខ្លួនឡើយពួកគាត់យល់ថាសារព្រមានពីមន្ត្រីរដ្ឋាភិបាលកើតឡើងជារឿយៗហើយក្រុមសហជីពនិងកម្មករតែងប្រឈមនឹងការចោទប្រកាន់តាមប្រព័ន្ធតុលាការជាបន្តបន្ទាប់ក្រោយពួកគេចេញមុខការពីសិទ្ធិដែលទទួលរងអំពើអយុត្តិធម៌ចំពោះការអនុវត្តច្បាប់មិនស្មើភាពគ្នាគ្មានតម្លាភាពនិងគ្មានប្រសិទ្ធភាពក្រុមមេដឹកនាំសហជីពលើកឡើងទៀតថាសិទ្ធិសេរីភាពរបស់កម្មករនយោជិតបច្ចុប្បន្ននេះកំពុងតែដើរថយក្រោយហើយពួកគាត់ទទូចឲ្យរដ្ឋគួរពិនិត្យមើលយន្តការដោះស្រាយវិវាទការងារឲ្យមានប្រសិទ្ធភាពដើម្បីធានាយុត្តិធម៌ជូនដល់គ្រប់ភាគីដោយជៀសវាងការចេញសារមិនសមរម្យឬព្រមានចាត់វិធានការណាមួយនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washingtonបលូននាងជាទីមេត្រីតាក់ទងនឹងរឿងក្តីក្តាមផ្ទៃក្នុងរបស់គណៈបរិជានិយមឯនោះទៅវិញក្រុមមន្ត្រីចាស់ចាស់របស់គណៈបហ៊ុនសំពេចចំនួន4នាក់នឹងស្វែងរកកិច្ចអន្តរាគមពីក្រសួងមហាផ្ទៃបន្តទៅទៀតក្រោយពេលដែលតុលាការក្រុងភ្នំពេញបដិសេធបណ្តឹងសុំសាររើទូនីតិផ្ទៃក្នុងបកមន្ត្រីជាន់ខ្ពស់ទាំង4នាក់នោះមានអនុប្រធានគណៈបក3នាក់គឺលោកចាប់ញ៉ាលេវុតលោកហេងចន្ទថាលោកសាយហៈនិងម្នាក់ទៀតគឺជាសមាជិកគណៈកម្មការនយោបាយលោកផាន់សុធីអ្នកនាំពាក្យគណៈកម្មការនយោបាយនៃគណៈបព្វហ៊ុនសំពេចលោកផាន់សុធីប្រាប់វិទ្យុអាស៊ីសេរីថាលោកគោរពតាមការសម្រេចរបស់តុលាការដែលសម្រេចមិនចាត់ការបណ្ដឹងនេះប៉ុន្តែយ៉ាងណាលោកសង្ឃឹមថាក្រសួងមហាផ្ទៃនឹងមានដំណោះស្រាយល្អសម្រាប់ពួកលោកដោយសារតែក្រសួងមហាផ្ទៃគឺជាអ្នកសម្របសម្រួលកិច្ចការងាររបស់គណៈបកនយោបាយលោកផាន់សុធីបញ្ជាក់ថាក្រុមមន្ត្រីចាស់ចាស់ទាំងអស់នៅតែមានឆន្ទៈចង់ជជែកគ្នាជាមួយនឹងភាគីខាងប្រធានស្ដីទីបកគឺព្រះអង្គម្ចាស់នរោត្តមចក្រាវុធដើម្បីបញ្ចប់ជម្លោះគម្រោងនេះកើតមានឡើងក្រោយពេលដែលអនុប្រធានសាលាដំបងរាជធានីភ្នំពេញចក្រមកុយសៅបានចេញដីការរិះសាការពីមួយកាលពីថ្ងៃទី17ខែធ្នូបញ្ជាក់ថាតុលាការមិនពិចារណាលើបណ្ដឹងដែលស្នើសុំឲ្យកំណត់ឋានៈជាមន្ត្រីបកបណ្ដោះអាសន្ននោះទេលោកកុយសៅបង្វែរឲ្យមន្ត្រីបកទាំង4ទៅរកកិច្ចអន្តរាគមន៍ពីក្រសួងមហាផ្ទៃវិញប្រធានស្ដីទីគណៈបកហ៊ុនសំពេចប្រងម្ចាស់នរោត្តមចក្រាវុធបានបណ្ដេញមន្ត្រីទាំង4នាក់ចេញពីបកនិងបានសម្រេចបញ្ចប់សមាជិកភាពទាំងអស់ចេញពីគណៈបកកាលពីឆ្នាំ2020ក្រោមមូលហេតុថាអ្នកទាំង4ប្រព្រឹត្តខុសលក្ខន្តិកៈរបស់បកនិងមានបំណងចង់រួបរមជាមួយគណៈបកខ្មែររួបរមជាតិរបស់លោកយ៉ាងប៊ុនឆៃដោយគ្មានវត្តមានប្រធានបកនៅពេលនោះគឺសម្ដេចក្រមព្រះក៏ប៉ុន្តែមន្ត្រីបកទាំង4នាក់បដិសេធការចោទប្រកាន់នេះនិងហៅការបណ្ដេញចេញនោះថាគឺជារឿងមិនត្រឹមត្រូវបលូននាងជាទីមេត្រីលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះតាមរយៈរលកធាតុអាកាសខ្លីឬក៏ Shortwave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបលូននៃជាទីមេត្រីក្រសួងអប់រំប្រកាសរឹតបន្តឹងការប្រឡងបាក់ឌុបឆ្នាំ2021ដើម្បីពង្រឹងគុណភាពអប់រំឡើងវិញដោយមិនមានការឲ្យជាប់ដោយស្វ័យប្រវត្តិដូចឆ្នាំមុននោះឡើយសមាគមគ្រូបង្រៀនឯករាជ្យកម្ពុជាយល់ថាការរឹតបន្តឹងគឺជារឿងល្អក៏ប៉ុន្តែនៅក្នុងកលៈទេសៈនេះគឺមិនអាចទទួលបានជោគជ័យនោះទេដោយសារតែគ្រូបង្រៀននិងសិស្សានុសិស្សសុទ្ធតែជួបផលលំបាកច្រើននៅក្នុងការបង្រៀននិងរៀនដែលនាំឲ្យការត្រៀមខ្លួនសម្រាប់ការប្រឡងក្នុងពេលដ៏ខ្លីខាងមុខនេះនៅមិនទាន់មានលក្ខណៈគ្រប់គ្រាន់បាទលោកទីនសាការីយ៉ារាយការណ៍ជំនាញព័ត៌មាននេះក្រសួងអប់រំយុវជននិងកីឡានៅតែចាត់ទុកការរឹតបន្តឹងនិងការយកចិត្តទុកដាក់លើការប្រឡងគឺជារឿងសំខាន់
ដើម្បីលើកកម្ពស់គុណភាពវិស័យអប់រំនៅកម្ពុជាការប្រកាសនេះធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃទី20ធ្នូស្ដីពីដំណើរការរៀបចំប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហុងជុននរ៉ុនលើកឡើងថាក្រសួងនឹងមានការដាក់ពិន័យទៅតាមកម្រិតទោសនៃការល្មើសបទបញ្ជាផ្សេងផ្សេងរបស់បេក្ខជនដូចជាការដាក់ពិន្ទុសូន្យទៅលើមុខវិជ្ជាណាមួយដែលមានការលួចចម្លងគ្នាការឲ្យធ្លាក់បាក់ដុបដោយស្វ័យប្រវត្តិនិងការផ្ជួសឈ្មោះមិនឲ្យប្រឡងរយៈពេល2ឆ្នាំជាដើមដោយឡែកបុគ្គលិកអប់រំដល់ប្រព្រឹត្តកំហុសឆ្គងឬប្រព្រឹត្តអំពើពុករលួយក៏មានការផាកពិន័យទៅតាមកម្រិតទោសនៃរដ្ឋបាលអប់រំផងដែរដូចជាការចេញលិខិតស្ដីបន្ទោសការផ្អាកជាបណ្ដោះអាសន្នពីការងារការបណ្ដេញចេញពីការងារការលុបឈ្មោះចេញពីការដំឡើងឋានន្តរស័ក្តិនិងការដាក់ឲ្យចូលនិវត្តន៍មុនកាលកំណត់ជាដើមលោកអះអាងថាការរឹតបន្តឹងបែបនេះគឺដើម្បីគុណភាពអប់រំនិងដើម្បីឲ្យសិស្សានុសិស្សដែលចប់បាក់ឌុបមានការទទួលស្គាល់សមត្ថភាពនិងងាយរកការងារធ្វើជាដើមទោះជាយ៉ាងណាលោកថាក្រសួងបានខិតខំជំរុញឲ្យសិស្សទទួលនូវការពង្រឹងសមត្ថភាពយ៉ាងពេញលេញតាមរយៈការបើកដំណើរការបង្រៀនតាមបណ្ដុំនិងការបង្រៀនតាមអនឡាញជាដើមទើបក្រសួងហ៊ានរឹតបន្តឹងការប្រឡងដូច្នេះចឹងមិនចង់ឲ្យមានថាសញ្ញាបត្រកូវីដទេចង់ឲ្យសញ្ញាបត្រហ្នឹងមានគុណភាពដូចគ្នាដូច្នេះយើងយកវិធីសាស្ត្រមួយទៀតគឺការជួយគ្រប់គ្រងសិស្សនៅពេលរៀនវិញលើកទឹកចិត្តឲ្យគាត់រៀនផ្ដល់ឯកសារជូនគាត់ឲ្យបានគ្រប់គ្រាន់ក្រសួងគិតថាក្រសួងក៏បានខ្លឹងខ្លែងលើបញ្ហាហ្នឹងយ៉ាងប្រុងប្រយ័ត្នដោយមិនចង់ឲ្យមានស្តង់ដារ2-3នៅក្នុងការប្រឡងហើយក៏មិនឲ្យសិស្សនឹងបាក់ទឹកចិត្តដែរគឺយើងរៀបចំការប្រឡងនៅចុងឆ្នាំដើម្បីសិស្សនឹងមានពេលគ្រប់គ្រាន់ជាជំនឿជាក់ថាយើងនឹងអាចដោះស្រាយបញ្ហានេះបានក្រសួងអប់រំយុវជននិងកីឡាបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីការរៀបចំការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិដោយកំណត់យកថ្ងៃទី27ធ្នូឆ្នាំ2021ដោយគោរពតាមគោលការណ៍សំខាន់4យ៉ាងគឺគោលការណ៍ច្បាប់យុត្តិធម៌តម្លាភាពនិងលទ្ធផលទទួលយកបានការប្រឡងនេះនឹងប្រព្រឹត្តទៅរយៈពេល2ថ្ងៃហើយក្រោយពីមានការបូកស្រង់ពិន្ទុនិងផ្ទៀងផ្ទាត់ពិន្ទុរួចក្រសួងនឹងប្រកាសលទ្ធផលប្រឡងបាក់ឌុបនៅថ្ងៃទី18មករាសម្រាប់រាជធានីភ្នំពេញនិងថ្ងៃទី19មករាឆ្នាំ2022សម្រាប់បណ្ដាខេត្តផ្សេងៗបេក្ខជនចុះឈ្មោះប្រឡងសរុបមានចំនួនជាង 100,000 នាក់មានមណ្ឌលប្រឡងសរុប204ត្រូវជាជាង 4,000 បន្ទប់និងមណ្ឌលកំណែសរុបជាង10ទន្ទឹមនឹងនោះគណៈមេប្រយោគនិងគណៈកម្មការនានាដែលចូលរួមក្នុងដំណើរការប្រឡងសរុបមានជាង 30,000 នាក់ក្រសួងក៏បានពង្រឹងកិច្ចសហការជាមួយក្រសួងស្ថាប័នចំនួន7ផ្សេងទៀតដូចជាក្រសួងមហាផ្ទៃក្រសួងសុខាភិបាលកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងអង្គភាពប្រចាំអំពើពុករលួយជាដើមដើម្បីសម្រួលដំណើរការប្រឡងពិនិត្យដំណើរការប្រឡងក៏ដូចជាទប់ស្កាត់ជំងឺកូវីដ -19 ជាដើមជុំវិញនឹងបញ្ហានេះប្រធានសមាគមគ្រូបង្រៀនកម្ពុជាអៃក្រិចអ្នកស្រីអុកឆាយាវីឲ្យដឹងថាអ្នកស្រីគាំទ្រចំពោះវិធានការរឹតបន្តឹងការប្រឡងបាក់ឌុបនេះប៉ុន្តែអ្នកស្រីតែងតែសង្កេតឃើញថាក្រសួងនៅតែអះអាងពីការរឹតបន្តឹងប៉ុន្តែការអនុវត្តជាក់ស្ដែងវិញគឺធូររលុងលើសពីនេះអ្នកស្រីយល់ថាក្រសួងអប់រំចាំបាច់ត្រូវតែពង្រឹងមូលដ្ឋានគ្រឹះនៃការបង្រៀននិងបង្រៀនតាំងពីថ្នាក់ក្រោមមកដោយមន្ត្រីចាត់ទុកថាការរឹតបន្តឹងការប្រឡងនៅថ្នាក់ទី12គឺជាគុណភាពអប់រំពិតប្រាកដនោះឡើយទោះជាយ៉ាងណាក៏ដោយអ្នកស្រីស្នើឲ្យក្រសួងមានការថ្លឹងថ្លែងឡើងវិញអំពីស្ថានភាពជាក់ស្ដែងនៃការរៀនរបស់សិស្សានុសិស្សអំឡុងពេលកូវីដ -19 នេះថាតើពួកគេពិតជាអាចត្រៀមខ្លួនគ្រប់គ្រាន់ចំពោះការប្រឡងតឹងរឹងនៅពេលខាងមុខនេះដែរទេចំពោះការដែលថារឹតបន្តឹងអូខេបើសិនជាបរិវត្តទាំងអស់គាត់មានថវិកាហើយសេវាទូរស័ព្ទហ្នឹងប្រើប្រាស់ល្អប្រសើរការរឹតបន្តឹងនេះគឺថាជោគជ័យប៉ុន្តែពេលឥឡូវនេះខ្ញុំគិតថាมันទាន់ជោគជ័យទេហើយជាជំហានទី1តែប្រទេសជាតិយើងជួបវិបត្តិ COVID អញ្ចឹងធ្វើឲ្យសិស្សានុសិស្សទទួលការអប់រំមិនបានគ្រប់ជ្រុងជ្រោយនៅឡើយទេបច្ចុប្បន្ននេះសិស្សានុសិស្សភាគច្រើនកំពុងតែព្រួយបារម្ភនឹងត្អូញត្អែរចំពោះការរឹតបន្តឹងការប្រឡងបាក់ឌុបនៅពេលខាងមុខដោយសារតែកន្លងមកនេះគ្រូបង្រៀនមួយចំនួនអសកម្មក្នុងការបង្រៀនសេវាអ៊ីនធឺណិតនៅតំបន់ខ្លះជួបការលំបាកខ្លាំងបញ្ហាជីវភាពគ្រូសាសិស្សក្រីក្រមួយចំនួនដែលមិនមានសម្ភារៈនិយមបញ្ហាជីវភាពគ្រូសាសិស្សក្រីក្រមួយចំនួនដែលមិនមានសម្ភារៈគ្រប់គ្រាន់សម្រាប់រៀនតាមអនឡាញនិងផលប៉ះពាល់សេដ្ឋកិច្ចដោយសារតែជំងឺ COVID-19 ជាដើមខ្ញុំទីនសាការីយ៉ាអសិលសរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីសកម្មជនគណៈបកសង្គ្រោះជាតិដែលភៀសខ្លួននៅប្រទេសថៃកំពុងតែរស់នៅក្នុងភាពភ័យខ្លាចបន្ទាប់ពីអាជ្ញាធរថៃបានចាប់បញ្ជូនសកម្មជនមួយចំនួនត្រឡប់មកកម្ពុជាវិញតាមសំណើរបស់កម្ពុជាតំណាងបកកណ្ដាលអំណាចថ្លែងការពីចំណាត់ការរបស់អាជ្ញាធរកម្ពុជាថាជាការអនុវត្តច្បាប់និងបន្ទោសសកម្មជនទាំងនោះថាជាអ្នកធ្វើសកម្មភាពនាំទុកដល់ខ្លួនឯង
ការចាប់បញ្ជូនជនភៀសខ្លួនមួយចំនួនទៅកម្ពុជាវិញនៅពេលថ្មីៗនេះបានបង្កភាពភ័យខ្លាចជាខ្លាំងដល់សមាជិកគណៈបក្សសង្គ្រោះជាតិដែលកំពុងតែរស់នៅភៀសខ្លួនក្នុងប្រទេសថៃពួកគាត់លើកឡើងប្រហាក់ប្រហែលគ្នាថាប្រទេសថៃលែងជាទីកន្លែងមានសុវត្ថិភាពសម្រាប់ជនភៀសខ្លួនខ្មែរតទៅទៀតហើយព្រោះអាជ្ញាធរប្រទេសនេះមិនញញើតនៅក្នុងការចាប់បញ្ជូនពួកគាត់តាមសំណើរបស់អាជ្ញាធរកម្ពុជាឡើយប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខេត្តប៉ៃលិនដែលកំពុងតែភៀសខ្លួនក្នុងប្រទេសថៃអ្នកស្រីវ៉ែនដារ៉ារៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីថាអ្នកស្រីនិងសកម្មជនដទៃទៀតលែងហ៊ានចេញក្រៅបន្ទប់ជួលនិងជួបជុំគ្នាដូចពីមុនទៀតហើយសូម្បីតែការហូបអាហារជុំគ្នាអ្នកស្រីបន្តថាសកម្មជនខ្លះទៀតបានបង្ខំចិត្តផ្លាស់ប្តូរកន្លែងស្នាក់នៅញឹកញាប់ពីព្រោះមានជនចម្លែកមុខដែលពួកគាត់សង្ស័យថាជាចរិយាបរោះរបស់អាជ្ញាធរលោកហ៊ុនសែនបានតាមឃ្លាំមើលសកម្មភាពរបស់ពួកគាត់ជាប់ជាប្រចាំអ្នកស្រីស្នើយ៉ាងទទូចដល់អង្គការជាតិនិងអន្តរជាតិនិងរដ្ឋាភិបាលបរទេសផងឲ្យយកចិត្តទុកដាក់ជួយដល់ជនភៀសខ្លួនខ្មែរដើម្បីរួចផុតពីការតាមយាយីពីសំណាក់រដ្ឋាភិបាលកម្ពុជានេះយើងចងំតនៅក្នុងបន្ទប់អញ្ចឹងយើងអត់មានហ៊ានដើរតាណាទេព្រោះអីយើងប្រឈមមុខខ្លាចគេចាប់ខ្លួនអីចឹងទៅជូនដល់ខ្មែរវិញអញ្ចឹងណាអញ្ចឹងហើយគឺនៅតែក្នុងបន្ទប់នៅអីអត់បាននេះទេអញ្ចឹងបងប្អូនសូមអោយអន្តរជាតិជួយពួកខ្ញុំឲ្យបានឆាប់ឆាប់ដើម្បីឲ្យពួកគាត់ផុតពីគ្រោះថ្នាក់ផុតពីការចាប់ចោលអញ្ចឹងដូចគ្នានេះដែរលេខាធិការគណៈកម្មាធិការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិស្រុកកកខេត្តពោធិ៍សាត់លោកខិនសមនឲ្យដឹងថាលោកបានភៀសខ្លួនមករស់នៅទីក្រុងបាងកកប្រទេសថៃអស់រយៈពេលជាង4ឆ្នាំមកហើយដោយមិនមានបញ្ហាអ្វីនោះទេក៏ប៉ុន្តែមួយរយៈពេលចុងក្រោយនេះសុវត្ថិភាពរបស់ពួកលោករងការគំរាមយ៉ាងខ្លាំងដោយសារតែអាជ្ញាធរកម្ពុជាបានសហការគ្នាជាមួយនឹងអាជ្ញាធរថៃដើម្បីចាប់បញ្ជូនជនភៀសខ្លួននិងអ្នកគាំទ្រគណបក្សសង្គ្រោះជាតិយកទៅដាក់ពន្ធនាគារនៅកម្ពុជាជាបន្តបន្ទាប់លោកយល់ថាចំណាត់ការរបស់អាជ្ញាធរកម្ពុជាដែលស្ថិតក្រោមការបង្គាប់របស់លោកហ៊ុនសែននេះមានទិសដៅកំចាត់កម្លាំងគណបក្សសង្គ្រោះជាតិដែលនៅសេសសល់ចុងក្រោយនេះគឺជាបំណងរបស់លោកហ៊ុនសែនគាត់សន្តិគណបក្សជាតិទៅលើកដាក់បន្តចិត្តហើយក៏មានការតាមសន្តិគណកម្មជនទោះបីជាទីខ្លួនក៏ដល់ណាក៏ដោយក៏គាត់តែងតែមានចេតនានឹងគឺចង់សន្តិឲ្យដាច់ឫសគល់តែម្ដងនេះជាការលើកឡើងរបស់លោកហ៊ុនសែនទាំងអស់នេះហើយគឺឲ្យពួកខ្ញុំទុកបីជាទីខ្លួននៅក្នុងទីក្រុងបាងកកនឹងយ៉ាងណាក៏ដោយក៏មានការតាមដានខ្លាំមើលហើយនឹងចាប់បញ្ជូនទៅវិញដែរកាលពីខែវិច្ឆិកាកន្លងទៅអាជ្ញាធរថៃបានចាប់សកម្មជនគណបក្សសង្គ្រោះជាតិចំនួន3នាក់បញ្ជូនទៅអាជ្ញាធរកម្ពុជាវិញអ្នកទាំងនោះរួមមានលោករឿនវាសនាហៅក្រញូងប្រៃឡង់លោកវឿងសំណាងនិងអ្នកស្រីឡាញ់ថាវរីដោយតឡាការចោតប្រកាន់ពួកគាត់ពីបទរួមគំនិតក្បត់និងញុះញង់សកម្មជនទាំង3រូបនេះគឺជាជនភៀសខ្លួននយោបាយដែលទទួលស្គាល់និងគាំពារដោយការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនឬហៅកាត់ថា UNHCR ប្រចាំនៅប្រទេសថៃនៅក្នុងពេលជាមួយគ្នានោះដែរពលករស្របច្បាប់ម្នាក់ទៀតឈ្មោះថាលោកមិច្ហៀងក៏ត្រូវអាជ្ញាធរថៃចាប់បញ្ជូនទៅអាជ្ញាធរកម្ពុជាដែរដោយតឡាការចោទគាត់ថាបានញុះញង់និងប្រមាថព្រះមហាក្សត្របច្ចុប្បន្នពួកគាត់ទាំង4នាក់កំពុងតែជាប់ឃុំនៅពន្ធនាគារព្រៃសរការចាប់ជនភៀសខ្លួនខ្មែរដែលជាសកម្មជនបកប្រឆាំងនិងជាអ្នករិះគន់រដ្ឋាភិបាលកម្ពុជាមិនបានបញ្ឈប់ត្រឹមនេះទេនៅដើមខែធ្នូនេះអាជ្ញាធរថៃបានចាប់ព្រះភិក្ខុបូបេតដែលជាប្រសងសកម្មនៅក្នុងកិច្ចការងារសង្គមនិងហ៊ានរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនឥតសំចៃមាត់ព្រះអង្គវិសតែនឹងត្រូវបានគេបញ្ជូនទៅកម្ពុជាវិញទៅហើយតែដោយសារតែមានអន្តរាគមន៍ខ្លាំងក្លាពីអ្នកពាក់ព័ន្ធដែលធ្វើការជួយជនភៀសខ្លួនទើបអាជ្ញាធរថៃព្រមដោះលែងព្រះអង្គវិញពេលនេះព្រះភិក្ខុបូបេតបាននិមន្តទៅដល់ប្រទេសស្វីសជាទីដែលព្រះអង្គបានទទួលសិទ្ធិជ្រកកោនផ្នែកនយោបាយការធ្វើទុកបុកម្នេញនិងការចាប់បញ្ជូនជនភៀសខ្លួនត្រឡប់ទៅកម្ពុជាវិញជាហូរហែនេះបានកើតមានឡើងក្រោយពីរដ្ឋលេខាធិការក្រសួងទេសចរនិងជាទីប្រឹក្សាផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកសុកសុក្រិត្យាបានទៅជួបជាមួយមន្ត្រីរដ្ឋាភិបាលថៃជាញឹកញាប់លោកបានជួបជាមួយនឹងមន្ត្រីជាន់ខ្ពស់ថៃចាប់ពីថ្នាក់រដ្ឋមន្ត្រីរហូតដល់អបនាយករដ្ឋមន្ត្រីនៅក្នុងនោះក៏មានទាំងមេប៉ូលីសជាន់ខ្ពស់របស់ថៃផងដែរនៅក្នុងជំនួបទាំងនោះលោកតែងតែស្នើឲ្យភាគីថៃជួយទប់ស្កាត់សកម្មភាពរបស់ជនភៀសខ្លួនរួមមានសកម្មជនគណបក្សសង្គ្រោះជាតិនិងអ្នករិះគន់ដែលលោកចោទថាកំពុងប្រើប្រាស់ទឹកដីថៃដើម្បីប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាលោកសុកសុក្រិត្យាគឺជាកូនប្រុសច្បងរបស់លោកសុកអេសានដែលជាមន្ត្រីជាន់ខ្ពស់និងជាអ្នកនាំពាក្យគណបក្សកាន់អំណាចបើទោះបីជាយ៉ាងនេះក្តីលោកសុកអេសានអះអាងថាបេសកកម្មរបស់កូនប្រុសរបស់លោកគឺដើម្បីពង្រឹងទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងថៃមិនមែនដើម្បីទៅចាប់បញ្ជូនជនភៀសខ្លួនខ្មែរនោះទេ
ជាមួយគ្នានេះលោកសុកអេសានបដិសេធថាអាញាធរកម្ពុជាមិនបានតាមយាយីជនភៀសខ្លួននយោបាយនៃគណៈបកសង្គ្រោះជាតិនោះទេក៏ប៉ុន្តែអាញាធរអនុវត្តច្បាប់លើអ្នកដែលប្រព្រឹត្តខុសលោកបញ្ជាក់ថាកំហុសរបស់សកម្មជនទាំងនោះគឺការធ្វើសកម្មភាពនយោបាយបំរើឲ្យក្រុមមេដឹកនាំគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសដែលរដ្ឋាភិបាលចាត់ទុកថាជាក្រុមខុសច្បាប់គាត់ដែលទៅប្រម្បាក់នៅថៃដោយសារណាណាមិនមែនដោយសារគណៈបព្វជិជនឬរាជរដ្ឋាភិបាលកម្ពុជាទេដោយសារគាត់ជឿតាមក្រមធៀបក្រៅច្បាប់បើគុំជឿហើយនឹងធ្វើសកម្មភាពបំរើអបាយកលរបស់ក្រមធៀបក្រៅច្បាប់អត់មានបញ្ហាទេហើយអត់ប្រម្បាក់ទេនៅក្នុងស្រុកជួបជុំក្រុមគ្រួសារក៏បានទៅធ្វើការនៅប្រទេសក្រៅក៏បានអត់មានណាតាមយាយីទេទយពីការបកស្រាយរបស់មន្ត្រីជាន់ខ្ពស់បកកាន់អំណាចនេះអ្នកជំនាញផ្នែកច្បាប់និងសិទ្ធិមនុស្សអន្តរជាតិអះអាងថាជនភៀសខ្លួនមានសិទ្ធិពេញលេញនៅក្នុងការបញ្ចេញមតិនិងធ្វើសកម្មភាពនយោបាយតាមឆន្ទៈរបស់ខ្លួននាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson មានប្រសាសន៍ថាឋានៈជនភៀសខ្លួនមិនបានធ្វើឲ្យនរណាម្នាក់បាត់សិទ្ធិរបស់ខ្លួននោះទេផ្ទុយទៅវិញលោកមើលឃើញថារដ្ឋាភិបាលថៃនិងរដ្ឋាភិបាលកម្ពុជាកំពុងតែខុបខិតគ្នារំលោភសិទ្ធិមនុស្សនិងច្បាប់អន្តរជាតិធ្ងន់ធ្ងរតាមរយៈការចាប់បញ្ជូនជនភៀសខ្លួននយោបាយដែលស្ថិតក្រោមកិច្ចគាំពាររបស់អង្គការ UNHCR លោកយល់ថាការបង្ក្រាបជនភៀសខ្លួនខ្មែរនៅពេលនេះជាការប៉ុនប៉ងបំបិតសម្លេងរបស់គណៈបកប្រឆាំងនៅក្រៅប្រទេសពីសំណាក់រដ្ឋាភិបាលលោកហ៊ុនសែន I think that they're trying to intimidate people who are in Thailand ខ្ញុំគិតថារដ្ឋាភិបាលកម្ពុជាកំពុងព្យាយាមបំផិតបំភ័យសកម្មជនគណៈបកសង្គ្រោះជាតិនៅប្រទេសថៃដើម្បីកុំឲ្យធ្វើសកម្មភាពនយោបាយរដ្ឋាភិបាលចង់ឲ្យពួកគេស្ងៀមស្ងាត់និងចង់បំបិតមាត់ពួកគេមុនការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំក្រោយនេះអ្វីដែលយើងមើលឃើញកាន់តែច្បាស់ទៀតនោះគឺថាមានសម្ពាធកាន់តែខ្លាំងក្នុងការបញ្ឈប់ការផ្សាយសម្លេងរបស់គណៈបកប្រឆាំងតាមបណ្ដាញសង្គមចេញពីប្រទេសថៃទៅកម្ពុជាហើយខ្ញុំគិតថានេះជាមូលហេតុមួយដ៏សំខាន់ Cambodia from Thailand and I think that's a big part of it លោក Phil Robertson គាត់សម្គាល់ឃើញទៀតថាដំណាក់កាលចុងក្រោយនេះជនភៀសខ្លួនខ្មែរពិតជាមានហានិភ័យខ្ពស់ផ្នែកសុវត្ថិភាពពីព្រោះតែរដ្ឋាភិបាលកម្ពុជាបានបញ្ជូនមន្ត្រីរបស់ខ្លួនមកជួបជាមួយនឹងមន្ត្រីរដ្ឋាភិបាលថៃដើម្បីទប់ស្កាត់សកម្មភាពរបស់សកម្មជនគណបក្សសង្គ្រោះជាតិអ្នកការពារសិទ្ធិមនុស្សអន្តរជាតិរូបនេះអំពាវនាវដល់រដ្ឋាភិបាលបរទេសនិងអង្គការសហប្រជាជាតិផងដាក់សម្ពាធលើរដ្ឋាភិបាលកម្ពុជានិងថៃឲ្យបញ្ឈប់ទង្វើរំលោភបំពានសិទ្ធិជនភៀសខ្លួនបែបនេះតទៅទៀតបច្ចុប្បន្ននេះសកម្មជនគណបក្សសង្គ្រោះជាតិដែលកំពុងតែភៀសខ្លួននៅក្នុងប្រទេសថៃមានជាង60នាក់ដោយពួកគាត់ភៀសច្រើនត្រូវបានចោទប្រកាន់នៅក្នុងសំណុំរឿងដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ឧត្តមក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសការចាប់បញ្ជូនជនភៀសខ្លួនខ្មែរជាបន្តបន្ទាប់កាលពីពេលថ្មីៗនេះដោយចាត់ទុកថានេះគឺជាការរំលោភលើគោលការណ៍មិនបញ្ជូនចេញដោយបង្ខំស្ថាប័នកំពូលផ្នែកសិទ្ធិមនុស្សមួយនេះអំពាវនាវដល់អាជ្ញាធរថៃឲ្យបញ្ឈប់ការចាប់បញ្ជូនជនភៀសខ្លួនទៅប្រទេសកំណើតដោយបង្ខំបែបនេះតទៅទៀតនិងស្នើដល់អាជ្ញាធរកម្ពុជាឲ្យទម្លាក់ចោលបទចោទប្រកាន់ដែលមានចរិតនយោបាយប្រឆាំងនឹងសកម្មជននយោបាយហើយដោះលែងពួកគាត់វិញជាបន្ទាន់និងដោយឥតលក្ខខណ្ឌដូចគ្នានេះដែរក្រុមសកម្មជនគណបក្សសង្គ្រោះជាតិទទូចឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបញ្ឈប់ការធ្វើទុកបុកម្នេញពួកគាត់ដែលជាជនភៀសខ្លួនតទៅទៀតជាពិសេសត្រូវស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញពួកគាត់បញ្ជាក់ថាមានតែការធ្វើបែបនេះទេទើបសហគមន៍អន្តរជាតិផ្ដល់តម្លៃឲ្យរដ្ឋាភិបាលកម្ពុជាក្នុងពេលដែលកម្ពុជាធ្វើជាប្រធានបដូវវេនអាស៊ាននៅឆ្នាំ2022ហើយកម្ពុជាក៏អាចជៀសផុតពីសម្ពាធឬក៏ទណ្ឌកម្មនានារបស់អន្តរជាតិផងដែរបលូននេះជាទីមេត្រីប្រជាសហគមន៍ព្រៃឡង់រកឃើញរណាយន្តជាង100គ្រឿងគោយន្តដឹកឈើជិត100គ្រឿងនិងរថយន្តកែច្នៃ4គ្រឿងដែលជាមធ្យោបាយកាប់បំផ្លាញព្រៃឡង់ធ្វើអាជីវកម្មយ៉ាងពេញទំហឹងនៅក្នុងដែនជម្រកសត្វព្រៃឡង់ខេត្តព្រះវិហារដែលមានជាប់ពាក់ព័ន្ធនឹងក្រុមហ៊ុនវៀតណាម PNT ប្រជាសហគមន៍ព្រៃឡង់បានស្ដីបន្ទោសឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថានថានៅតែមិនអើពើទប់ស្កាត់បទល្មើសព្រៃឈើខ្នាតធំទាំងនេះតែបែរជាស្វែងរកអ្នកការពារព្រៃឈើដើម្បីអនុវត្តច្បាប់ទៅវិញបលូជីវិតាមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះប្រជាសហគមន៍ខេត្តព្រះវិហារ8នាក់បានលបចុះល្បាតព្រៃឡង់រយៈពេល4ថ្ងៃគឺចាប់ពីថ្ងៃទី13ដល់ថ្ងៃទី16ធ្នូដោយបានរកឃើញទីតាំងកាប់ឈើខ្នាតធំ9កន្លែងដែលជាតំបន់បន្សល់ឈើមូលធំធំចុងក្រោយ
ដែលក្រសួងបរិស្ថានចាត់ទុកថាជាតំបន់ស្នូលឬហៅថាតំបន់ការពារតឹងតែងបំផុតឧក្រិដ្ឋកម្មប្រៃឈើទាំងនេះស្ថិតនៅចំណុចបោះស្រាំងជាប់ក្បាលដំរីស្រែកណ្ដោលភូមិចាស់ភ្នំចោតប្រាសាទគូលប្រៃស្រឡៅអូអាចដែកនិងចំណុចក្បាលតាងត់ប្រជាសហគមន៍អះអាងថាក្រុមអ្នកកាប់ឈើបានបោះតង់ជាច្រើនកន្លែងដើម្បីលបកាប់ឈើធំធំពង្រាយពេញព្រៃដោយភាគច្រើនជាពលរដ្ឋចំណូលស្រុកមកពីខេត្តរតនគិរីឧត្តរមានជ័យនិងខេត្តកំពង់ធំជាដើមសមាជិកបណ្ដាញសហគមន៍ព្រៃឡង់ខេត្តព្រះវិហារលោកស្រីទីនអះអាងនៅថ្ងៃទី20ធ្នូថាឧក្រិដ្ឋកម្មព្រៃឈើទ្រង់ទ្រាយធំនេះកើតឡើងតាំងពីដើមឆ្នាំ2021មកទល់ពេលនេះដោយគ្មានមន្ត្រីបរិស្ថាននិងអាជ្ញាធរណាទប់ស្កាត់នោះទេលោកថាគ្រាន់តែផ្លូវមួយច្រកមានគោយន្ត27គ្រឿងដឹកឈើទាំងយប់ទាំងថ្ងៃចេញពីព្រៃឡង់មកទម្លាក់ទុកនៅជាយព្រៃឡង់ក្នុងការដ្ឋានក្រុមហ៊ុនវៀតណាម PNT ស្ថិតនៅក្នុងស្រុករវៀងខេត្តព្រះវិហារដោយមានរថយន្តឆ្នៃ4គ្រឿងចាំទទួលដឹកឈើបន្តលោកបន្ថែមថាក្រុមកម្មករជាង100នាក់ដែលស៊ីឈ្នួលកាប់ឈើនិងដឹកឈើឲ្យក្រុមហ៊ុនសុទ្ធតែមានជំនាញអាឈើក្នុងព្រៃដោយមិនខ្លាចច្បាប់នោះឡើយលោកស៊ើបដឹងថាឧក្រិដ្ឋកម្មព្រៃឈើទាំងនេះកើតឡើងច្រើនដោយសារមានការខុបខិតគ្នាជាប្រព័ន្ធជាមួយឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថានការធ្វើទង្គិចធំនឹងដោយការខុបខិតពីពួកមន្ត្រីបឋានអញ្ចឹងអត់មានធ្វើធានាការទប់ស្កាត់បទល្មើសណាមួយនោះមានតែការបណ្ដេញបណ្ដោយឲ្យបទល្មើសចូលកាប់អាណាធិបតេយ្យគ្មានច្បាប់គ្មានទម្លាប់អញ្ចឹងណាទោះបីជាក្រុមហ៊ុននឹងចុះកងត្រាជាមួយក្រសួងឲ្យដីសម្បត្តិឬក៏ព្រៃសម្បត្តិនោះក៏វាមិនចូលឲ្យតំបន់ការពារអញ្ចឹងណាបងក្រសួងបឋាននៅតែប្រងើយកន្តើយមិនអើពើរឿងព្រៃឡង់ខ្ញុំគិតថានៅថ្ងៃខាងមុខព្រៃឡង់នឹងរលាយចាត់ទុកថាជាព្រៃនឹងជាព្រៃទីវាលអត់មានជាព្រៃដែលយើងត្រូវអភិរក្សទៀតទេរីឯអ្នកសម្របសម្រួលសហគមន៍ព្រៃឡង់ខេត្តព្រះវិហារលោកស្រីថៃចោតឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថានថាជាអ្នកបន្តលាក់បាំងអាជីវកម្មឈើខុសច្បាប់របស់ក្រុមហ៊ុនវៀតណាមមួយនេះលោកថាទីតាំងដែលក្រុមហ៊ុនបញ្ជូនកម្លាំងកម្មករកាប់ផ្ដួលឈើធំធំគឺសម្បូរដោយដើមគគីត្រាចដួងចែមផ្ដៀកលំបោនិងស្ទៀងដែលមានមុខកាត់4ទឹកឡើងទៅលើសពីនេះតំបន់នោះក៏ជាកន្លែងសំខាន់ដែលសត្វព្រៃកម្ររស់នៅនឹងចិញ្ចឹមជីវិតផងដែរលោកបន្ថែមថាលោកចាប់សរនមានតួនាទីជាមន្ត្រីអាវុធហត្ថលើផ្ទៃប្រទេសនៅតែបន្តធ្វើជាមេការឲ្យក្រុមហ៊ុនវៀតណាមមួយនេះធ្វើអាជីវកម្មឈើយ៉ាងសស្រាក់សស្រាំជាច្រើនខែមកហើយនេះដល់ទៅចាប់អីក៏ចាប់ទៅចាប់ដាក់គុកក៏ចាប់ជួនខ្លាចជួនអីហ៎ចង់វិញមិនថាបើចាប់កំណាត់គុកក៏ចាប់អ្នកអាចជួយទៅផងនៃការក្រុមហ៊ុនទៅផងតើហួសហួសហេតុយីគាត់ទៅចាប់ពេកនឹងជួយអីឲ្យវាដូចមានទិដ្ឋភាពស្អោះដាក់របាយការណ៍លើកណាចានចូលពុតទីនេះមានអីលើកទឹកចិត្តឲ្យបណ្ដាញទៅឡងមានទឹកមួយខ្លះមានតែយើងប្រកាសពីសង្គមណាទៅយីទៅដាក់បបបវិញនេះយើងចង់នំពោចំណាច់ជួយដូចអាទៅលិចទឹកក្រុមហ៊ុន PNT ទទួលបានដីសម្បទានសេដ្ឋកិច្ចពីរដ្ឋាភិបាលទំហំជិត 8,000 ហិកតានៅស្រុករវៀងខេត្តព្រះវិហារកាលពីឆ្នាំ2010ក្រោមកិច្ចសន្យារយៈពេល70ឆ្នាំក្នុងកិច្ចសន្យាក្រុមហ៊ុននេះវិនិយោគដំណាំក្លឹមច័ន្ទចន្ទីនិងដំណាំរួមផ្សំផ្សេងៗទៀតប៉ុន្តែប្រជាសហគមន៍អះអាងថាក្រុមហ៊ុននេះមិនបានដាំដុះតាមកិច្ចសន្យានោះទេតែបានសម្រុកកាប់ឈើនិងធ្វើអាជីវកម្មឈើទៅវិញលើសពីនេះទៀតក្រុមហ៊ុនមានម៉ាស៊ីនអាជ្រៀកឈើខ្នាតធំ4គ្រឿងស្ថិតក្នុងស្រុករវៀងជាប់ព្រៃឡង់ខេត្តព្រះវិហារ With you as is រីមិនអាចតាក់ទងសុំការបំភ្លឺរឿងនេះពីប្រធានដែនជំរកសត្វព្រៃឡង់ខេត្តព្រះវិហារលោកមាសញឹមនិងមេការក្រុមហ៊ុន PNT លោកចាបសរនបានទេនៅថ្ងៃទី20ធ្នូរីឯអ្នកណែនាំពាក្យក្រសួងបរិស្ថានលោកណេតភក្ត្រានិងអ្នកណែនាំពាក្យក្រសួងកសិកម្មលោកស្រីវុធីអាស៊ីសេរីក៏មិនអាចសុំការបំភ្លឺបានដែរព្រោះទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកទទួលតាក់ទងនឹងរឿងនេះដែរព្រះរាជអាជ្ញាអមសាលាដំបងខេត្តព្រះវិហារលោកទីសវណ្ថាលប្រាប់អាស៊ីសេរីថាសំណុំរឿងបទល្មើសព្រៃឈើពាក់ព័ន្ធនឹងក្រុមហ៊ុននេះបានឈានដល់ដៃចៅក្រមស៊ើបសួរហើយលោកបដិសេធមិនអធិប្បាយលម្អិតរឿងនេះទេដោយលោកអះអាងថាវាជាកិច្ចការសម្ងាត់របស់តំណាងអัยការនិងតុលាការទោះជាយ៉ាងណាលោកផ្ដាំឲ្យប្រជាសហគមន៍ព្រៃឡង់តាក់ទងមកលោកផ្ទាល់ហើយជួនលោកទៅពិនិត្យមើលបទល្មើសព្រៃឈើជាក់ស្ដែងប្រសិនបើរកឃើញថាមានជនណាប្រព្រឹត្តខុសច្បាប់ដោយលោកត្រូវអនុវត្តច្បាប់មិនលើកលែងទេ
ចង់ដឹងការពិតឲ្យពួកហ្នឹងក្រក់បកគលទាំងអស់ហ្នឹងមកជួបខ្ញុំហើយខ្ញុំសុខចិត្តចំណាយលុយតខ្លួនចុះទៅពិនិត្យមើលហើយដាក់លក្ខខណ្ឌទាំងអស់គ្នាអ្នកណាខុសត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ជុំវិញរឿងនេះមន្ត្រីសម្របសម្រួលគម្រោងសមាគមបណ្ដាយុវជនកម្ពុជាលោកអូតឡាទីនសង្កេតឃើញថាក្រសួងបរិស្ថានទាំងមូលមិនត្រឹមតែគ្មានសមត្ថភាពការពារប្រៃឡង់ឲ្យគង់វង្សនោះទេតែបែរជាបន្តធ្វើទុកបុកម្នេញនិងរៀបរៀងលើប្រជាសហគមន៍ការពារប្រៃឡង់ទៅវិញលោកថាក្រុមល្បាតសហគមន៍មិនអាចការពារប្រៃឈើបានពេញលេញនោះទេព្រោះមន្ត្រីបរិស្ថានតែងតែតាមដាននិងឃ្លាំមើលពួកគេដល់ផ្ទះលោកគិតថាប្រសិនបើក្រសួងបរិស្ថាននៅតែបន្តរឹតបន្តឹងសិទ្ធិសហគមន៍មិនឲ្យចុះល្បាតប្រៃឈើបែបនេះមិនយូរទេដើមឈើធំធំក្នុងដែនអភិរក្សនេះនឹងរលាយហិនហោចទាំងស្រុងប៉ុន្តែបើសិនជាហាមសហគមន៍មិនអោយការពារឲ្យបែរជាមិនអាចមានសមត្ថភាពក្នុងការទប់ស្កាត់បទល្មើសបានជារឿងដែលគួរឲ្យអាម៉ាស់ក្រសួងខ្លួនឯងបើសិនជាមានចេតនានៅក្នុងការចង់ឲ្យព្រៃឡង់នៅគង់វង្សបានខ្ញុំគិតថាมันចាំបាច់បង្កបរិយាកាសស្មុគស្មាញដល់សហគមន៍មូលដ្ឋានទេអានឹងខ្ញុំគិតថាវាគ្រាន់តែជាលេសមួយដើម្បីដាក់គំនាបឬក៏ដាក់សម្ពាធពួកគាត់នៅក្នុងការការពារព្រៃទេមន្ត្រីសង្គមស៊ីវិលរូបនេះបន្ថែមថាប្រជាសហគមន៍បានឆ្មក់ចុះល្បាតព្រៃឡង់នៅក្នុងព្រៃ3យប់ដើម្បីឃ្លាំមើលពីស្ថានភាពព្រៃឡង់ពេលថ្មីៗនេះដែលរកឃើញផុសតាងភ្ជាប់រូបភាពនិងវីដេអូបង្ហាញពីបទល្មើសព្រៃឈើយ៉ាងច្បាស់លាស់ក្នុងគោលបំណងស្នើឲ្យក្រសួងបរិស្ថានលុបបំបាត់បទល្មើសព្រៃឈើប៉ុន្តែក្រសួងសម័យនិងអាជ្ញាធរតែងច្រានចោលដោយមិនបានចុះទៅស៊ើបអង្កេតនោះទេកាលពីខែសីហាឆ្នាំ2021កន្លងទៅតំណាងអัยការអមសាលាដំបងខេត្តព្រះវិហារបានចេញដីកាបញ្ជាឲ្យម្ចាស់ក្រុមហ៊ុនដួងស្រួយ Group គឺលោកដួងស្រួយនិងប៉ពួកបង្ហាញខ្លួននៅស្ថាប័នអัยការខេត្តនេះដើម្បីសាកសួរក្នុងសំណុំរឿងកាប់ប្រមូលនិងកែច្នៃឈើប្រណិតគ្រប់ប្រភេទនិងបទញុះញង់ឲ្យប្រព្រឹត្តបទល្មើសឧក្រិដ្ឋជាអាតដែលប្រព្រឹត្តទៅនៅចំណុចត្រពាំងឈើទីលពេនក្នុងដែនព្រៃឡង់ខេត្តព្រះវិហារផ្អែកតាមច្បាប់ព្រហ្មទណ្ឌនិងច្បាប់ស្ដីពីតំបន់ការពារធម្មជាតិប្រជាសហគមន៍ថាសំណុំរឿងនេះគឺមានជាប់ពាក់ព័ន្ធនឹងក្រុមហ៊ុនវៀតណាម PNT ប៉ុន្តែមកទល់ពេលនេះហាក់ដូចជាស្ងាត់ឈឹងមិនឃើញស្ថាប័នអัยការនាំខ្លួនជន់សង្ស័យណាម្នាក់មកផ្ដន់ទាទោសនៅឡើយទេចំណែកក្រុមហ៊ុននៅតែបន្តបញ្ជូនកម្មករទៅកាប់ឈើក្នុងព្រៃឡង់ដដែលខ្ញុំជីវិតាអាស៊ីសេរីបលូននិងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមុងណារ៉េតសូមជូនព័ត៌មានបញ្ចប់ប្រធានគណៈបកផ្នែកក្រៅលោកសុកសវណ្ណវឌ្ឍនាសំបងឬហៅថាវិលៀមគួងត្រូវកំពុងសមត្ថកិច្ចរាជធានីភ្នំពេញចាប់ខ្លួនពីគេហដ្ឋានរបស់លោកដែលស្ថិតនៅទីតាំងបរិយពេញហួតផ្លូវ60ម៉ែត្ររាជធានីភ្នំពេញកាលពីយប់ថ្ងៃទី20ខែធ្នូនៅក្នុងចំណោមមនុស្ស12នាក់ដែលត្រូវបានឃាត់ខ្លួនដោយសង្ស័យជាប់ពាក់ព័ន្ធនឹងសកម្មភាពក្រុមចោរប្លន់ផ្ទះអ្នកលក់លេអនឡាញឈ្មោះអៀនសឿមីទំព័រ Facebook របស់អង្គការដ្ឋានកងរាជវុធហរិទ្ធនីភ្នំពេញបានចុះផ្សាយកាលពីថ្ងៃទី20ខែធ្នូម្សិលមិញថានៅក្នុងចំណោមជនទាំង12នាក់ដែលត្រូវឃាត់ខ្លួននោះមានប្រុស9នាក់និងស្រី3នាក់សមត្ថកិច្ចអះអាងថាពួកគេបានប្រមូលគ្រឿងពេជ្រដែលប្លន់បាននោះត្រឡប់មកវិញនិងដកហូតអាវុធចំនួន5ដើមសហព្រាញ្ញាអន្តរជាតិនៃសាលាក្តីខ្មែរក្រហមនៅតែមិនអស់ចិត្តនឹងសេចក្តីសម្រេចរបស់អង្គជំនុំជម្រះតុលាការកំពូលដែលកាលពីថ្ងៃទី17ខែធ្នូបានសម្រេចសេចក្តីចុងក្រោយនឹងបិទផ្លូវតវ៉ាថាសំណុំរឿង003ពាក់ព័ន្ធនឹងអតីតកម្មាភិបាលខ្មែរក្រហមលោកមាសមុតត្រូវបានបិទបញ្ចប់ត្រឹមនេះបានលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងជាភាសាខ្មែររបស់វិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះ
យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទមុងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា